đá thọt tịnh mấy con chết là lớp bị luôn chứ phải cho bạn đi có thế nào này đã chết là cho bạn được cơ bản nếu mà cho bạn cứ chia sẻ một lòng với bạn cũng có một người để không sao đi cho bạn còn đấy cái gì là cái này thì được rồi nếu mà cái họ bảo để những cái chuyện chứ cho bạn được này nó có thể là đại chết và đại chết cho bạn được này hai cái không biết bao nhiêu bạn đi có thế nào là đại tự bạn thì được hả nếu mà chạy gì có phút cho bạn thoát được bạn lại cho bạn được bán xin chị đồng nghiệp cho sang thì bạn đó nên bạn có thể ngọt đi Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn
Advisor ទី1សហរដ្ឋអាមេរិកគឺជាប្រទេសមួយអូខេដែលមានបច្ចេកវិទ្យាខ្ពស់បំផុតនៅក្នុងការផលិតយន្តហោះចម្បាំងអ្វីៗដែលអាមេរិកបានបង្កើតនោះមានឧទាហរណ៍ដូចជា F-117 Nighthawk ដែលអាមេរិកបានយកមកប្រើប្រាស់កាលពីឆ្នាំ1983ប៉ុន្តែបានឲ្យចេញវត្តកាលពីឆ្នាំ2008យន្តហោះនេះផលិតឡើងដោយក្រុមហ៊ុន Lockheed Martin, Lockheed Corporation និង Skunk-Works ដែលក្នុងគ្រឿងមានតម្លៃចន្លោះពី40លានទៅ40លានដល់60លានពីសហរដ្ឋអាមេរិកយន្តហោះចម្បាំងនេះបានប្រើប្រាស់បច្ចេកវិទ្យាប្រមាណកាយធ្វើដំណើរនៅក្នុងគ្រឿងអតិបរមា1,000គីឡូម៉ែត្រក្នុងម៉ោងវាធ្លាប់ត្រូវបានកងទ័ពអាមេរិកប្រើការក្នុងសមរភូមិជាច្រើនរាប់ចាប់តាំងពីសមរភូមិនៅបានខាងកាលពីឆ្នាំ1989រហូតដល់សង្គ្រាមវៀតណាមនៅក្នុងឆ្នាំ2003ជំនួយចម្បាំងដល់3ឆ្នាំមួយទៀតរបស់អាមេរិកនោះគឺ F-16 Fighting Falcon ជំនួយចម្បាំងត្រូវបានទីផ្សារយ៉ាងទូលំទូលាយហើយពិសេសទៅតាមរបស់សហរដ្ឋអាមេរិកF-16ជាប្រភេទជំនួយចម្បាំងប្រពៃបានចេញមកហើយនៅដំបូងកាលពីឆ្នាំ1974ហើយត្រូវបានអាមេរិកមកប្រើនៅក្នុងឆ្នាំ1978ត្រូវបានប្រើតាមដោយក្រុមហ៊ុន Martin ក្រុមហ៊ុនរបស់ទីផ្សារអាមេរិកចាប់ពី14លានដុល្លារសហរដ្ឋក៏ដល់18លានក្នុងសហរដ្ឋអាមេរិកយ៉ាងណាក៏ដោយនៅក្នុងពេលបច្ចុប្បន្នដោយសារតែមានការអាមេរិកហើយនឹងមកវាបច្ចេកវិទ្យាថ្មីធ្វើឲ្យបាយរបស់ទីផ្សារចម្បាំងF-16អាចខ្ពស់ជាងនេះចាប់តាំងពីពេលដែលវាត្រូវបានគេផលិតនៅក្នុងឆ្នាំ1976មកដល់ពេលបច្ចុប្បន្ននេះវាមានចំនួនជាង4,600គ្រឿងហើយបន្ទាប់ពី F-16 អាមេរិកក៏បានផលិតនៅយន្តហោះចម្បាំងមួយប្រភេទទៀតដែលមានគេឈ្មោះផងដែរគឺ F-15 Tiger F-15 នេះបានយ៉ាងច្រើនប្រភេទហើយក្នុងចំណោមនោះវ៉ាយ៉ាងដែលគេស្គាល់ច្រើនជាងគេគឺ F-15 Strike Eagle នេះត្រូវមកបំពេញដោយបច្ចេកវិទ្យាសង្គ្រាមអេឡិចត្រូនិកហើយមានលទ្ធភាពនៅក្នុងការវិភាគគោលដៅលើដីបានល្អF-15 ត្រូវបានប្រឡាយដោយក្រុមហ៊ុន Boeing, McDonnell Douglas, Boeing Defense, Space and Security បានចេញបង្អើកាលពីឆ្នាំ1972ដែលជាការបង្អើដំបូងហើយត្រូវបានយកមកប្រើនៅក្នុងឆ្នាំ1976នៅក្នុងគ្រឿងយន្តហោះចម្បាំងនេះមានតម្លៃចន្លោះពី28លានទៅដល់40លានដុល្លារអាមេរិកF-15មានសមត្ថភាពដែលខុសនៅក្នុងការវិភាគលើផ្ទៃអាកាសហើយវាមានល្បឿនអតិបរមា3087គីឡូម៉ែត្រនៅក្នុង1ម៉ោងមួយទៀតយើងអាចចម្បាំងរបស់អាមេរិកដែលមានទីឈ្មោះរបស់សតសាយទូទាំងពិភពលោកគឺ F-35 Lightning II វាគឺជាយន្តហោះចម្បាំងប្រមាណកាយចំណុចទី5របស់សហរដ្ឋអាមេរិកយន្តហោះនេះមាន3ម៉ូដែលគឺ F-35B, F-35A ហើយ F-35C ដោយ F-35B ត្រូវបានយកមកប្រើនៅក្នុងឆ្នាំ2005 F-35A ឆ្នាំ2019និង F-35C ត្រូវបានរៀបចំនៅក្នុងឆ្នាំ2019រាប់ចាប់តាំងពីឆ្នាំដែលវាត្រូវបានគេផលិតនៅក្នុងឆ្នាំ2006រហូតមកទល់ពេលបច្ចុប្បន្នវាមានចំនួនលើសពី1210គ្រឿងហើយតម្លៃរបស់យន្តហោះចម្បាំងនេះខុសគ្នាទៅតាមម៉ូដែលហើយតម្លៃរបស់វាចន្លោះពី82.5ទៅដល់19លានដុល្លារអាមេរិកតែក្នុងរបស់អាមេរិកមកក្នុងពេលនេះគឺ F-20 Predator វាគឺជាយន្តហោះចម្បាំងប្រមាណកាយដែលមានគុណសម្បត្តិល្អបំផុតនៅក្នុងការវិភាគលើផ្ទៃអាកាសហើយក៏ជាយន្តហោះចម្បាំងមួយគត់ដែលបានទទួលយកតាមប្រទេសF-20 Predator នេះត្រូវបានផលិតឡើងដោយ Martin, Space and Security ហើយនិង Lockheed Martin Aeronautics វាបានចេញមុខអស់លើវងកាលពីឆ្នាំ1987និងត្រូវបានអាមេរិកយកមកបម្រើសេវាកម្មនៅក្នុងឆ្នាំ2005វាមានលក្ខណៈតែប្រមាណ2460គីឡូម៉ែត្រនៅក្នុងម៉ោងប៉ុន្តែបើចង់អាចបាននេះខ្លាំងណាស់នៅក្នុងគ្រឿងទីមានតម្លៃខ្ពស់ប្រហែលជា$150ដុល្លារទី2ប្រទេសចិនឧស្សាហកម្មការពារជាតិរបស់ចិនកំពុងតែមានការរីកចម្រើនខ្លាំងណាស់ជាពិសេសនោះគឺវិស័យយន្តហោះចម្បាំងអ្វីៗរបស់ចិនមានដូចជាសិនយ៉ាងJ-11ដែលជាយន្តហោះចម្បាំងចំណុចទីរបស់ចិនមានគុណសម្បត្តិល្អបំផុតនៅក្នុងការវិប្រាលើផ្ទៃអាកាសJ-11បានចេញផ្លាកលើដំបូងកាលពីឆ្នាំ1988ហើយត្រូវបានចិនមកប្រើនៅក្នុងឆ្នាំដដែលនោះវាត្រូវបានប្រើឡើងដោយក្រុមហ៊ុនសិនយ៉ាងAircraft Corporationហើយមានល្បឿនអតិបរមា2500គីឡូម៉ែត្រនៅក្នុង1ម៉ោងបន្ទាប់មកគឺយន្តហោះចម្បាំងឈឹងទូជាដើមដែលមាននាមថា Vickers Dragon គឺជាប្រភេទយន្តហោះចម្បាំងពពកនេះប្រើប្រាស់ម៉ាស៊ីនមួយចំនួនទី4ដែលចិនបានប្រឡាយឈឹងទូជាដើមជាប្រភេទយន្តហោះចម្បាំងធំមធ្យមបានចេញមកបង្ហាញលើដំបូងកាលពីឆ្នាំ1988ហើយវាត្រូវបានប្រើប្រាស់ដោយក្រុមហ៊ុនឈឹងទូ Aircraft Corporation វាត្រូវបានចេញមកប្រើជាប្រព័ន្ធក្នុងឆ្នាំ2005ហើយមានល្បឿនអតិបរមា2327គីឡូម៉ែត្រក្នុង1ម៉ោង
ចំណែកឯនៅក្នុងមួយយើងមកចំណាយនេះតាមការបណ្ដាញអាចនឹងចំណាយពី40រៀលទៅដល់70ដុល្លារអាមេរិកមួយទៀតគឺចំណាយចំណាយសិក្សាជា16វាគឺជាចំណាយចំណាយគោលមុខងារចំណាយទី1របស់ចិនមកពីការលុបនិងសន្សំដល់តម្លៃJ16 បានចេញមកខាងលើដំបូងកាលពីឆ្នាំ2011និងត្រូវបានចេញមកប្រើនៅក្នុងឆ្នាំ2013ជំហាននេះត្រូវបានផ្លាស់ឡើងដោយក្រុមសញ្ញា Kefka Corporation ហើយបានបង្ហើរនៅក្នុងចម្ងាយ3900គីឡូម៉ែត្រពីលើរូបរាងប្រមាណ2000គីឡូម៉ែត្រនេះឯតម្លៃរបស់ទីផ្សារចម្បាំងសញ្ញា J16 មិនត្រូវបានចេញទៅលើតំណែងបានដល់ពីសាធារណៈឡើយជំនាញចម្បាំងប្រដៅឈ្មោះវិទ្យារបស់ចិននៅក្នុងប្រទេសវ៉ាន់គឺសញ្ញា J38 គឺជាចម្បាំងរបស់កាយគោលមុខនេះត្រូវបានផ្លាស់ឡើងដោយសញ្ញា Kefka Corporation J38 បានចេញមកខាងលើដំបូងកាលពីឆ្នាំ2002ហើយចំបាំងនេះមានលឿនតែប្រមាណ2000គីឡូម៉ែត្រនៅក្នុងម៉ោងនៅក្នុងគ្រឿងចំបាំងនេះមានបានដល់ជា80ដុល្លារអាមេរិកចំក្រោយចំបាំងដែលកំពុងតែមានទីឈ្មោះរបស់ប្រវត្តិចិនគឺចំនួនជា20វាគឺជាចំណាយរបស់ប្រព័ន្ធកាយត្រូវបានបង្រៀនដោយបច្ចេកវិទ្យាសម្រាប់ការប្រយុទ្ធទំនើបបំផុតចម្រាស់របស់ចិនជា20មានរហស្សនីយដ្ឋាន Mighty Dragon ឬក៏នេកម៉ាវាបានបង្ហាញមុខដំបូងនៅក្នុងឆ្នាំ2011ដែលត្រូវបានចេញជាមកប្រើនៅក្នុងឆ្នាំ2017យន្តហោះនេះត្រូវបានប្រែឡើងដោយក្រុមហ៊ុន Changzhou Corporation មានល្បឿនតែប្រមាណ2126គីឡូម៉ែត្រនៅក្នុងម៉ោងនៅក្នុងគ្រឿងយន្តហោះមានតម្លៃនៅក្នុងខ្ទង់110ដុល្លារអាមេរិកទី3ប្រទេសរុស្ស៊ីបច្ចេកវិទ្យាផលិតយន្តហោះចម្បាំងដែលរុស្ស៊ីមាននៅក្នុងប្រទេសនេះទទួលបានពីសហរដ្ឋសូវៀតដូចជាហើយបានពីប្រទេសរុស្ស៊ីនៅតែបន្តជួបឆ្លងតាមប្រទេសដែលមានបច្ចេកវិទ្យាខ្ពស់ក្នុងការផលិតយន្តហោះចម្បាំងក្រុមប្រទេសចម្បាំងរបស់រុស្ស៊ីមានពីរធំគឺក្រុមហ៊ុនស៊ូខយហើយក្រុមហ៊ុនម៉ូតូយ៉ាជំនួសឲ្យក្រុមស៊ូខយមានពីស៊ូខយមានLancerស៊ូ35 Frankfurtស៊ូ37 Flanker ស៊ូ30 Flanker C ស៊ូ34 Fullback ស៊ូ35 Flanker E ហើយស៊ូ57 Flankerចំណែកយ៉ាងយន្តហោះចម្បាំងអ្វីៗក្រោមការបណ្ដាប្រវត្តិក្រុមហ៊ុនមីកូយ៉ាងនោះមានដូចជាMiG-29 Fulcrum MiG-31 Foxhound ហើយនិងMiG-35 Fulcrum F យន្តហោះចម្បាំងដែលឈ្មោះជាទីC គឺស៊ូ52ដែលជាប្រភេទយន្តហោះចម្បាំងរបស់ការប្រយុទ្ធបានសិនខ្លួនយន្តហោះចម្បាំងនេះបានចេញខាងលើដំបូងកាលពីឆ្នាំ2010និងត្រូវបានប្រទេសរុស្ស៊ីជំនួសតាមនៅក្នុងឆ្នាំ2020វាត្រូវបានផលិតចាប់ពីឆ្នាំ2019រហូតមកถึงពេលបច្ចុប្បន្នចំណែកឯតម្លៃរបស់វានៅក្នុងគ្រឿងស៊ូ57